្វាយបង្គំព្រះរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាថ្វាយបង្គំព្រះរានធិរៈគ្រប់អង្គយានពោបងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃដាក់បិណ្ឌចុងក្រោយស្អែកភ្ជុំហ្នឹងបើនឹកឃើញចង់លើកយករឿងខ្លះពជាដកដីរឿងនិទានខ្មែរយើងដីខ្ញុំគណនាថាពជានឹកឃើញកាលពីនៅក្មេងហ្នឹងជួយចិត្តស្ដាប់រឿងញោមបើកធោឲ្យស្ដាប់កាលពីនៅទូចហ្នឹងមិនសូវចេះស្ដាប់ធោទេជួយចិត្តស្ដាប់រឿងហើយក្នុងរឿងហ្នឹងក៏មាននិទានអប់រំស្រឡាញ់រឿងអញ្ចឹងថ្ងៃហ្នឹងខ្ញុំគណនាថាភាពនឹកឃើញយករឿងខ្លះដើម្បីចែកម្លែកមិនដឹងថាស្ដាប់ឮឮទេបងប្អូនឮឮដែរអត់ទេបងឮច្បាស់ហ្នឹងណាខ្ញុំក៏ថាពីឃើញថាសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គឧស្សាហ៍លើករឿងពជាដកមកជាឧទាហរណ៍មណាស់អំណាងហើយរឿងហ្នឹងច្រើនណាស់ក្នុងពុទ្ធសាសនាយើងនឹងមានរឿងច្រើនមែនតើឮឮច្បាស់ហើយបងប្អូនឮឮទាំងអស់គ្នាណាអញ្ចឹងយ៉ាងណឹងខ្ញុំក៏ថាវាលើកយករឿងដំបូងគេបំផុតរឿងសម្ោចនិងតម្រៃរឿងហ្នឹងជារឿងខ្មែរយើងឯងប៉ុន្តែមានគតិអប់រំល្អខែទឹកឡើងសម្ោចវាលួងទឹកហើយសម្ោចវាជួយចិត្តនៅផ្ដុំគ្នាអញ្ចឹងពេលទឹកឡើងហ្នឹងដល់ហើយវាហូរទៅតាមស្ទឹងទៅតម្រៃឃើញឃើញសម្ោចនឹងលួងទឹកក៏នឹកឃើញអាណិតសម្ោចនឹងក៏កាច់មែកឈើទៅគៀសម្ោចនឹងឡើងលើគោកវិញមកហើយសម្ោចនឹងសម្ដែងការដឹងគុណចំពោះតម្រៃនឹងហ៎ថ្ងៃក្រោយពួកព្រានព្រៃយកធ្នូយកស្នាមមកបាញ់តម្រៃនឹងវិញអីសម្ោចដែលធ្លាប់លួងទឹកពីមុនបានតម្រៃនឹងជួយក៏នឹកឃើញហូមកើតទេតម្រៃនឹងមានគ្រោះថ្នាក់ហើយអញ្ចឹងក៏លូនចូលតាមជើងខោនឹងក៏ខំតម្រៃនឹងហើយសំទុះខំព្រៀនព្រៃនឹងបាញ់ខុសដែរអញ្ចឹងខ្ញុំគិតថាពេលគាត់នៅលើកឡើងគាត់នៅលើកឡើងថាជាថាតម្រៃនឹងឃើញសម្ោចលួងទឹកក៏យកឈើឆ្កឹះសម្ោចនឹងឡើងមកសម្ោចនឹងសម្ដែងការដឹងគុណក៏ជួយខំព្រៀនព្រៃនឹងវាជាការសម្ដែងនៅអំពើល្អដែលយើងបានធ្វើទៅក៏បានត្រឡប់មកនៅអំពើល្អនឹងត្រឡប់មកវិញប៉ិនក៏យើងមិនមែនបានន័យថាយើងធ្វើអីនឹងសិតតែយើងចង់សង្ឃឹមបានការតបស្នងមែនទេប៉ិនទេជាធម្មតាអំពើល្អនឹងតែងទាញត្រឡប់មកវិញនៅផលល្អនឹងមួយខ្ញុំមកថាពេលលើករឿងមួយទៀតចាទៅមិនចេះងាកមិញតបោះនៅក្នុងព្រៃដល់ពេលលោកធ្វើធរទៅវាដល់ឲ្យដៅប្រាំងវាអត់មានទឹកហើយដល់អញ្ចឹងសัตว์ស្លាប់នាំគ្នារោទឹក
ផឹកម្បានដល់ស្គមតបោះហ្នឹងនៅឃើញថាមិនស្រួលទេសត្វស្លាប់ហ្នឹងគង់ទៅនឹងស្លាប់ទៅបើអត់ទឹកចឹងតបោះហ្នឹងសុខចិត្តដូចថាយកជាកថាំងទៅដងពីដងជ្រៅយកមកចាក់នៅនឹងផ្លុកថ្មមួយហើយសត្វហ្នឹងមកផឹកវាហៅបងប្អូនចដូនមួយចដូនពីរមកនឹងផឹកពេញផ្លុកហ្នឹងហើយតបោះហ្នឹងនឹកឃើញសត្វស្លាប់ហ្នឹងអាណិតសត្វស្លាប់ទៅអូវាអត់ទឹកវានាំគ្នាមកផឹកនៅផ្លុកហ្នឹងលោកតាហ្នឹងសុបាយចិត្តនឹងដងទឹកយកមកដាក់ក្នុងផ្លុកហ្នឹងណាដល់ពេលលវលតែដងទឹកដងទៅវាអត់មានពេលទៅបេះផ្លែឈើឆាន់តែបោះហ្នឹងក៏ចាប់ដើមស្គមពពោះសัตว์វាចេះតែនាំគ្នាមកផឹកច្រើនហើយបើតែបោះលវលទៅបេះផ្លែឈើវាអត់ទឹកឲ្យសัตว์នឹងផឹកអញ្ចឹងបាក់សៃហ្នឹងគេនាំគ្នាគិតថាឯណៃយើងទាំងអស់គ្នាតបោះជួយយើងដងទឹកយើងមកដាក់ផ្លុកឲ្យយើងផឹកប៉ុន្តែតបោះហ្នឹងអត់មានអីឆាន់ទេអញ្ចឹងនាំគ្នាតះអ្នកណានៅព្រៃណាបេះផ្លែឈើពំមកតិចម្នាក់មកយើងមកដាក់នៅក្បែរផ្លុកហ្នឹងឲ្យលោកតបោះវិញអញ្ចឹងសត្វមួយមួយនាំគ្នាសត្វនេះបេះផ្លែឈើនេះពំមកសត្វនោះបេះផ្លែឈើនោះពំមកដាក់នៅជុំវិញនឹងផ្លុកហ្នឹងផ្ញើជូនលោកតបោះហ្នឹងតែតបោះហ្នឹងមិនឆាន់អីតឯងគូជូនប្រគេនតបោះផ្សេងៗទៀតចឹងទៅអាហ្នឹងនិយាយពីផលអានិសង្ឃនៃអំពើល្អហ្នឹងតបោះហ្នឹងជួយដល់សត្វដែលគ្នាជួបទុក្ខលំបាកខ្វះទឹកផឹកដោយចិត្តករុណាចង់ឲ្យសត្វហ្នឹងបានរួចផុតពីទុក្ខមកហើយបានផលត្រឡប់មកវិញគឺសត្វហ្នឹងដឹងគុណសត្វហ្នឹងដឹងគុណក៏ពំផ្លែឈើអាហ្នឹងនិយាយពីទំនាក់ទំនងនៅក្នុងសង្គមគ្រូសាក្តីអ្នកចិត្តខាងក្តីបើយើងឧស្សាហ៍រាប់អានគ្នាទៅវិញទៅមកដូចថាវាមានភាពស្និទ្ធស្នាលហើយនឹងមានមិត្តភាពល្អហើយនឹងពេលដែលយើងមានទុកលំបាកអាចជួយគ្នាទៅវិញទៅមកអាហ្នឹងសេចក្តីស្រឡាញ់រាប់អានដោយភិតរភាពនឹងនាំមកនៅភាពសុខដុមរមនាអញ្ចឹងអាហ្នឹងនិយាយពីរឿងតបោះហើយនឹងសត្វស្លាប់ហ្នឹងយើងឡើងថាភិតលើកយករឿងមួយទៀតចុះហ្នឹងហើយបងប្អូនចាំមើលចុងក្រោយបើមានសំណួរអីខ្ញុំគណៈសមាជិកអាចចូលរួមឆ្លើយបានខ្លះបងរឿងរើសថ្ងៃរៀបការតបោះមួយដើរចេញពីព្រៃមកចូលផ្ទះដូចថាញោមធរអញ្ចឹងខ្មែរយើងងងាយណាមកឃើញគេរៀបចំឲ្យវាយឲ្យវ៉ាន់កឹកកក្រែងសួរគេថាចាំហើយចាំមានរឿងអីហ្នឹងម្ចាស់ផ្ទះហ្នឹងថាលោកតាឯងធ្វើរៀបចំលើកូនកំឡោះទៅការខាងកូនកំមុំតបោះហ្នឹងមួម៉ៅចំមើលវាការកូនប៉ុណ្ណាណីវាអត់មានសួរនាំអញអីតិចតបោះហ្នឹងថាណែការឯហ្នឹងចង្រៃហើយមិនបានទេរស់នៅមួយគ្នាមិនបានសុខទេណាលេខ2អ្នកដីប្រពន្ធម៉ែអូលោកតាអូយធ្វើម៉េចទៅចឹងហេការថ្ងៃហ្នឹងចង្រៃហ่ะ
តាមពិតតែបោះហ្នឹងខឹងខឹងរឿងការកូនអត់សួរគាត់ហើយដល់ពេលហើយវាដល់ថ្ងៃដែលត្រូវរៀបការឲ្យកូនកមុំខាងខាងកូនកមុំគេរៀបចំអីវ៉ៃបានទទួលភ្ញៀវសឹងគ្រប់គ្នាហើយបាត់យូរទៅយូរទៅខាងកូនកមុំសួរបញ្ជូនទូតមកសួរមិនចេះមិនឃើញកូនកំឡោះទៅថាអត់ទេថ្ងៃហ្នឹងជាងាយកាមបានទេចាំថ្ងៃក្រោយដល់ថ្ងៃស្អែកដល់ហើយខាងស្រីថាទេរៀបចំទទួលភ្ញៀវអស់ហើយអត់មកមិនកើតក៏ចាប់អន្តិតមួយនៅក្បែរផ្ទះហ្នឹងកាទៅអន្តិតនោះវាអត់រើសថ្ងៃអីអូបានប្រពន្ធមួយហ្វ្រីទៅអត់មានអស់លុយអីបន្តិចស្អែកឡើងអឺបានខាងប្រុសនេះហាយកូនកំឡោះទៅខាងកូនកំមុំនោះថាទេការហួចាយអ្នកឯងលវលតាចាំរើសថ្ងៃរើសខែអញ្ចឹងឥឡូវគេការហើយបាត់ហើយក្នុងរឿងហ្នឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងពជាដកនឹងឡើងប្រាប់ថាអ្នកដែលរងចាំថ្ងៃល្អខែល្អហ្នឹងអត់បានប្រពន្ធទៅហើយអ្នកដែលមិនរើសថ្ងៃរើសខែហ្នឹងអន្តិតមួយនៅក្បែរផ្ទះហ្នឹងក៏បានប្រពន្ធមួយទៅអាហ្នឹងអត់មានរើសថ្ងៃរើសខែទេអញ្ចឹងបងប្អូនពិចារណាតាមការគូណាហើយម្នាក់ម្នាក់នឹងថ្ងៃថ្ងៃចេះតែមេសេកមកសួរអាត្មារឿងថ្ងៃនេះល្អអត់ថ្ងៃនោះល្អអត់អាត្មាថាឥឡូវថ្ងៃណាញោមជុំគ្នាល្អអាត្មាដឹងថ្ងៃល្អថ្ងៃក្រក់ហ្នឹងនោះអាត្មាប្រាប់បងប្អូនអាត្មាហ្នឹងឲ្យរកស៊ីមានបានគ្រប់គ្នាអាហ្នឹងមួយថាលើកយករឿងមួយទៀតចាស់រឿងគូរឿងគូដឹងគុណយាយយាយគាត់ចាំគូដឹងពីទូចមកហើយអធំទៅនឹងគូនឹងចេះតានឹកអណិតយាយតាមយាយចាំអញតាំងពីទូចមកអណិតយាយដល់ហើយមិនដឹងបានអីជួយសងគុណយាយទេអចេះនឹកឃើញទៅស្អាប់ដល់ពេលមួយមានអ្នករទេះហ្នឹងធ្វើដំណើរឆ្លងកាត់ផ្លូវហ្នឹងវាស្រាប់តែជាប់ផុកដល់ជាប់ផុកទៅអ្នកស្រុកសក់អាត្មាហៅផុកបើសក់ធម្មតាគេហៅភក់ហ្នឹងណាហើយ500រទេះអ្នកជំនួញហ្នឹងដឹកអីវ៉ាន់មកដល់ពេលហើយគូហ្នឹងនឹកឃើញថាអ្នកឈ្មោះរទេះនឹកឃើញទៅជាប់ផុកបាត់ហើយត្រូវធ្វើម៉េចរួចចឹងដើរទៅមើលក្នុងភូមិហ្នឹងមានគូណាដែលមានកម្លាំងខ្លាំងអាចនឹងអស់អតេះ500ដែលជាប់នៅក្នុងភក់ហ្នឹងបានដើរទៅមើលឃើញគូមួយធំចៅរបស់លោកយាយហ្នឹងទៅសួរថាគូហ្នឹងមានម្ចាស់អត់អ្នកឃ្វាលគូក្មេងឃ្វាលគូហ្នឹងថាមានតើប៉ុនលោកយាយនៅភូមិមកអូឥឡូវចេះខ្ញុំចង់ឲ្យជួយអស់អាទេសហ្នឹងចាំខ្ញុំជួយខ្ញុំឲ្យលុយគូចៅរបស់យាយហ្នឹងថាយ៉ាពេលនេះអញបានពេលសងគុណយាយតានេះអម្ចាស់អាទេសហ្នឹងថាឥឡូវចេះបើអស់បានមួយខ្ញុំឲ្យមួយកហបណៈអាហ្នឹងដូចម៉ាដុល្លារអញ្ចឹងណាគូចៅយាយហ្នឹងថា
គិតក្នុងចិត្តអញទៅទេអាមកកហបណៈអញ្ចឹងណាបើបានច្រើនជាងហ្នឹងបានអញទៅហើយបានគូហ្នឹងគៀងអស់ទៅគុំទៅអឺម្ចាស់អទេហ្នឹងថាអូអញ្ចឹងប្រហែលជាចង់បានឡើងថ្លៃអញ្ចឹងគូហ្នឹងដូចថាចេះតថ្លៃជាមួយនឹងម្ចាស់អទេអញ្ចឹងណាអើឡើយចេះខ្ញុំឲ្យទៅអទេមួយ2កហបណៈដូច2ដុល្លារអញ្ចឹងគូនោះរៀងសុបាយចិត្តទៅមែនទៅដាក់អស់វឹបទៅបានមួយវឹបទៅបានមួយ500រទេស500រទេសបើគិតទៅវាបានប្រាក់1000កហបណៈស្រាប់តែម្ចាស់អទេហ្នឹងនឹកឃើញណាអឺកុំវាគូអញ្ចឹងណាអឺថាឲ្យវា2កហបណៈឥឡូវដាក់ឲ្យវាតែ1កហបណៈបានហើយ500រទេស500កហបណៈហ្នឹងបានច្រកច្រកច្រកក្នុងថង់ដាក់ជួកដាក់ឲ្យគូហ្នឹងស្រាប់តែគូហ្នឹងអត់ទៅឈោពាំងនៅមុខអទេសហ្មងអាហ្នឹងវាដឺបើនិយាយសាមញ្ញថាគូហ្នឹងអត់ព្រមដូចថាម្ចាស់អទេសហ្នឹងក្បត់ពាក្យសន្យាក្បត់ពាក្យសន្យាអត់ទៅឈោពាំងមុខអទេសទាំង500ហ្នឹងដល់ពេលហើយបានចាស់អទេសហ្នឹងថាអូអញនិយាយថាឲ្យគេមកអតេះ2កហបណៈឥឡូវឲ្យគេមកកហបណៈគូនេះអត់ព្រមក៏ដាក់1000កហបណៈយកផ្ញើឲ្យយាយទៅអូគូនឹងកឆាត់កឆេងសបាយចិត្តតែយកទៅជូនលោកយាយទៅអានឹងរឿងបជាដែរខ្ញុំគណនាសមភាពលើកមកនឹងគ្រាន់តែចង់និយាយថាអឺសំបីតសัตว์គូក៏ដូចថាមានទឹកចិត្តស្រឡាញ់ម្ចាស់អឺចង់ជួយតបស្នងសងគុណម្ចាស់ដែលនៅអីតកែវមានករណីជាក់ស្ដែងមួយពេលកាគោនឹងគេលក់គោយកមកដើម្បីសម្លាប់ពេលថ្ងៃរៀបការនឹងប៉ុន្តែមុននឹងមិនមកសម្លាប់ភ្លាមទេទុកយូរបានសម្លាប់អីចឹងពេលទិញមកនឹងឲ្យលួយឲ្យអីម្ចាស់ហើយស្រាប់តែដល់ចិត្តដល់ថ្ងៃការហ្នឹងគោហ្នឹងចាប់ផ្ដើមអត់ស៊ីស្មៅទឹកភ្នែកហូរអត់ស៊ីស្មៅទឹកភ្នែកហូរចឹងទៅឡើងស្គមម្ចាស់គោហ្នឹងអ្នកម្ចាស់ការហ្នឹងនឹកឃើញតើអោបើគោស្គមចឹងមិនដឹងជាសម្លាប់យកទៅបរិភោគធ្វើម៉េចកើតក៏យកទៅឲ្យម្ចាស់វិញទៅហើយយកលុយមកវិញមកចឹងបានខ្ញុំគណនាភាពថាសំបីតែអឺសัตว์ដេរឆានហ្នឹងក៏វាមានសន្តានចិត្តឈឺចាប់ដែរនៅអីប្រទេសស្រីលង្កាមានករណីមួយអឺម្ដាយឈឺធ្ងន់ហើយទម្លាប់គេទៅទិញគោពីកន្លែងដែលគេត្រូវសម្លាប់ខ្មែរយើងហៅសត្វតិឃាតថាហ្នឹងគេទិញយកមកប្រឡែងហើយគេមកជូនបនពុកម្ដាយអីចឹងទៅដើម្បីដូចថាបានជួយរំដោះជីវិតសត្វដែលត្រូវគេសម្លាប់ហ្នឹងសូមឲ្យម្ដាយហ្នឹងបានរួចពីសេចក្តីស្លាប់ក៏ជារឿងមួយល្អដែរដូចស្រុកខ្មែរយើងលែងដើកលែងត្រីលែងអីញាតិញោមខ្លះក៏ទិញដើកដែលគេលក់តាមផ្សារហ្នឹងមកប្រឡែងចឹងទៅដូចថាជាការអនុគ្រោះដល់ជីវិតដែលត្រូវគេសម្លាប់ហ្នឹងអើខ្ញុំណាស់ហើយពេលបញ្ចប់រឿងនៅប្រទេសស្រីលង្កាហ្នឹងអឺទៅទិញហ្នឹងមានលុយតែ2ទិញ2ក្បាលឯងអាក្បាលទី1ដែលត្រូវគេសម្លាប់ទិញបាន
ក្បាលទី2ដែលត្រូវគេសម្លាប់ហ្នឹងក៏ទិញបានស្រាប់ដល់អាក្បាលទី3ណាវាមើលភ្នែកលេងឡងលេងឡងអឺដូចថាទឹកភ្នែកហូរលហាមក្លេកមើលអ្នកទិញហ្នឹងហើយគេមន់លោកឲ្យទៅជួយយកគូហ្នឹងមកហើយនឹកឃើញអឺវាមើលមកវានឹកឃើញតាអោហើយគឺមិនខ្មិចក៏ជួយតាគូពីមុនអញ្ចឹងហើយខ្ញុំនេះមិនខ្មិចមិនជួយហើយទឹកភ្នែកលេងឡងលេងឡងអញ្ចឹងគោប្រមូលលុយគ្នាហ្នឹងបានយកលុយហ្នឹងទៅទិញអាគោទី3ហ្នឹងមកអូយវាអវាសបាយវាហើយនៅអឺលេខលង្ការហ្នឹងគេមានតំបន់ព្រៃមួយជាព្រៃដែលគេឲ្យអភ័យដល់សត្វណាដែលគេយកទៅលេងនៅកន្លែងហ្នឹងអឺគេអត់សម្លាប់ទេអញ្ចឹងអឺដឹកគូនឹងយកទៅប្រឡែងកន្លែងនឹងដូចខ្មែរយើងជួយចិត្តទៅសេអឺចាប់អឺសត្វម្ដៅគេយកមកចាអញ្ចឹងឲ្យអភ័យអ្នកណាបានឃើញកុំសម្លាប់អញ្ចឹងណានៅលង្កានឹងគេមានតំបន់មួយហ្នឹងពេលណាដែលសត្វយកទៅប្រឡែងតំបន់ហ្នឹងអឺគេអត់សម្លាប់ទេគេហៅអភ័យភូមិអញ្ចឹងហើយដល់ពេលគូនឹងចុះពីលើឡានទៅហើយគេប្រឡែងចូលតំបន់ហ្នឹងអាគូទី1គូទី2ចុះទៅវាទៅបាត់ណាអាគូទី3ណាវាដូចថានឹកឃើញអរគុណដល់អ្នកទិញអរគុណដល់លោកដែលទៅទិញយកជីវិតឲ្យយើងមកប្រឡែងឲ្យអភ័យហ្នឹងចុះពីលើឡានមកថ្វាយអង្គមថ្វាយអង្គមលោកមិនថ្វាយអង្គមអីលុតជង្គង់លុតជង្គង់ដូចថាថ្វាយអង្គមលោកអញ្ចឹងណាហើយក៏បានវាអោនក្បាលទៅក៏ធ្វើដំណើរចូលទៅក្នុងព្រៃទៅអាអានឹងមានរឿងជាក់ស្ដែងនៅប្រទេសស្រីលង្កាគេមានទាំងថតរូបទុកទៅទៀតខ្ញុំកណាទៅស្រីលង្កាកាលពី2 3ឆ្នាំមុនហ្នឹងគេអាគេប្រាប់រឿងហ្នឹងមកឲ្យមានរូបថតអីមកនឹកឃើញថាអឺសត្វដេឆាហ្នឹងត្បិតថាគ្នាជាសត្វដេឆាមែនប៉ុន្តែគ្នាមានទឹកចិត្តអឺស្រឡាញ់ជីវិតអឺដូចថាចង់រស់ហើយត្រូវការសេចក្តីអាណិតអសូរពីយើងចឹងដែរអឺខ្ញុំគណៈថាវាជានឹកឃើញអឺបើទៅថ្ងៃមុខទៀតបើមានលទ្ធភាពអីចង់ធ្វើជាខាត់ធូនណាតបតារឿងខ្លីៗអញ្ចឹងដើម្បីបានជាប្រយោជន៍ដល់កូនទូចតាចអីបងប្អូនអីមើលអឺពីព្រោះវាជារឿងអប់រំហើយជារឿងបជាតដកដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហើយនឹងរឿងខ្មែរយើងខ្លះក៏ជារឿងល្អដែរអឺហ្នឹងហើយខ្ញុំក៏ថាវាលើករឿងមួយទៀតចាស់រឿងកុកសង្គ្រោះត្រីអឺពេលរដូវរាំងខ្លាំងអឺទឹកនឹងវារីងអស់ទៅនៅក្នុងបឹងនឹងវានៅសល់តែធ្លុកមួយសល់តែធ្លុកមួយហើយត្រីវាមូលលងដុំសិតតែត្រីដល់ពេលត្រីនឹងវាច្រើនអាកុកនោះវានឹកឃើញតែយីអញហៅវិធីសាស្ត្រមិនស៊ីឲ្យស្រួលបើវាទៅតាមដេញចាប់វាពិបាករកវិធីសាស្ត្រដើម្បីទៅស៊ីត្រីនឹងឲ្យងាយទៅដល់និយាយជាមួយត្រីថាអូយត្រីយាយត្រីខ្ញុំមិនណិតអ្នកណា
ឥឡូវមេឃរាំងទឹកក៏ហួតហែងអស់ហើយហើយអ្នកឯងនៅក្នុងធ្លុកនឹងទៀតបន្តិចទៀតអឺស្លាប់អស់ហើយនោះខ្ញុំឃើញស្រះមួយទឹកថ្លាស្អាតណាស់ហើយអឺខ្ញុំជូនយកទៅបានត្រីនឹងចេះតែនឹកថាអេអញដូចមិនដែលឮអឺកុកឯណាចិត្តល្អមកចង់ជួយសង្គ្រោះត្រីហ្នឹងដូចមិនត្រូវទេហេបានកុកណូគេថាបងហើយបងឥឡូវនេះខ្ញុំនឹងវាចាស់ហើយខ្ញុំនឹងចូលសិលចូលទៀនហើយឈប់សម្លាប់ហើយបងអើយខ្ញុំអឺកាន់សាឡាយហើយបើពួកឯងមិនជឿទេចេះចាំខ្ញុំនំត្រីមួយទៅបងឯងចាត់មកត្រីណាមួយតំណាងត្រីបងឯងហ្នឹងហើយចាំខ្ញុំនំទៅមើលស្រះទឹកហ្នឹងមើលទៅក៏នំទៅមែនចាប់បានត្រីក្រាញ់មួយពំត្រីក្រាញ់ទៅវើទៅចូលដល់អាស្រះទឹកហ្នឹងដល់អាស្រះទឹកហ្នឹងផ្លាត្រជាក់ចង្អូត្រីខ្លាញ់ហ្នឹងរត់ឆ្វេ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 សុបាយចិត្តណាហើយក៏ត្រឡប់មកវិញអើត្រឡប់មកវិញក៏ឲ្យកុកនឹងពំត្រឡប់មកមកដល់ប្រាប់អូយបងអើយទៅមិនខុសបំណងទេស្រះថ្មីនឹងគឺថាទឹកថ្លាក៏ថ្លាត្រជាក់ក៏ត្រជាក់ដែរបងឯងទៅម្នាក់សុបាយចិត្តណាស់នឹកឃើញទៅបានដល់កន្លែងថ្មីអញ្ចឹងចាក់មួយម្ដងកុកស៊ីឆ្អែតគ្មានសល់អីទេត្រីមកលងមកធ្លុកនឹងស៊ីអស់ដែលចុងក្រោយនៅសល់សត្វក្តាមអាវាស៊ីអស់លីងហើយណោះសល់សត្វក្តាមអាកុកនឹងវាមកតែក្តាមឯងនៅធ្វើអីទៀតត្រីគេទៅអស់ហើយដល់ត្រីគេទៅអស់ហើយបានអឺក្តាមនោះគឺថាដូចជារៀងសង្ស័យស្ទាក់ស្ទើរហេដូចស្រួលទេអីដល់ហើយបានអឺកុកនោះទៅអើយបងឯងសង្ស័យអីទៅជាមួយខ្ញុំទៅអូត្រជាក់ណាស់គេទៅសុបាយអស់ហើយអឺក្តាមនោះថាឥឡូវចេះខ្ញុំទៅជាមួយបងអង្កុកឯងប៉ិនចេះអង្កុកឯងគៀបខ្ញុំមិនកើតទេអញ្ចឹងអឺខ្ញុំយកតាគៀបនឹងគៀបកបង្កុកឯងវិញហើយបង្កុកឯងពំខ្ញុំទៅហៅនាំខ្ញុំទៅដល់ឡាហៅទៅមានតែទឹកស្រះអីទៅលើដើមឈើក្តាមឆ្ងល់ថាបងអង្កុកឯងមិនខ្ចូលនាំខ្ញុំមកលើដើមឈើអញ្ចឹងកុកមកថាអត់ដឹងទេអញស៊ីខ្ត្រីអស់ហើយឡាហើយអត់ដឹងទេអាត្រីហ្នឹងល្ងងតាមអញបោកវាហ្នឹងបានក្តាមទៅថាអូអញ្ចឹងទេកុកឯងខូចអញ្ចឹងទេស៊ីត្រីអស់ហើយអញ្ចឹងហើយចង់មកស៊ីខ្ញុំទៀតហ្នឹងហើយអញចង់ស៊ីឯងហ្នឹងចង់ក្រោយគេអូបងឯងយល់ច្រឡំហើយណែបងឯងឃើញហើយខ្ញុំគៀបកមកកុកឯងជាប់ហើយណាឥឡូវបើមិនព្រមនាំខ្ញុំទៅស្រះទឹកហ្នឹងទេខ្ញុំគៀបកដាច់កងាប់ឡើយឥឡូវយកខ្ញុំទៅភ្លាមគៀបកវឹងស្រែចាចអូបានមកគៀបខាងពីខ្ញុំហើយយកទៅដាក់នឹងមាត់ស្រះដល់ទៅដាក់នៅនឹងមាត់ស្រះក្តាមនោះថាទេអត់ស្រួលទេកុកឯង
ប្រឡែងខ្ញុំនៅនឹងស៊ីខ្ញុំនៅនឹងឥឡូវទាញហាលហើយយកទៅចូលកដាលបឹងបានខ្ញុំព្រមចូលទៅដល់កដាលបឹងក្តាមនឹងក៏នឹកថាអាកុកនេះចង្រៃណាវាស៊ីត្រីអស់ហើយវាចង់មកស៊ីចាំខាងពេកគៀបកកកងាប់នៅក្នុងបឹងនឹងទៅហើយកាលនោះប្រពូលសត្វលោកកើតជារុក្ខទេវតាក៏ឃើញដំណើររបស់សត្វកុកដែលមានសេចក្តីលោភលន់ចឹងអ្នកដូចបងប្អូនម្នាក់ដែលឆ្លើយនឹងថាកុកនឹងមានសេចក្តីលោភលន់ខ្លាំងទៅបំផ្លាញខ្លួនឯងល្បិចបោកគេយូរយូរទៅវាជន់ជើងគេចាប់បានវិញក៏ងាប់ខ្លួនឯងចឹងទៅចឹងបានព្រះអង្គសម្ដែងក្នុងរឿងបជាដកនឹងថាល្បិចបោកព្រះនឹងវាមិនចេះតែបានជោគជ័យរហូតទេពេលណាមួយជួនកាលគេអាចនឹងបាបកម្មនឹងឲ្យផលត្រឡប់មកវិញចឹងទៅអានឹងរឿងកុកសង្គ្រោះត្រីអានឹងចប់មួយរឿងទៀតហើយបងប្អូនខ្ញុំគិតថាភាពនឹកឃើញរឿងជាដកនឹងល្អល្អក៏ចេះតែលើកយកមកនិទានទៅបងរឿងមួយទៀតចាស់បងប្អូនបើមានសំណួរអីអាចទៅសេតិចតិចក៏បានដែរចាំមើលខ្ញុំគណៈអាចមានពេលឆ្លើយបងរឿងស្លឹកស្ដៅមួយទៀតដែរស្លឹកស្ដៅមិនចាស់រស់រីបានជួយបង្ហើបរឿងហ្នឹងមិនកូនតបរះពុរិស័ទលោកបួសជាតបោះហើយលោកធ្វើដំណើរទៅបិណ្ឌបាតទៅព្រះរាជាឃើញជ្រះថ្លាប្រគេនចង្ហាន់អីអីសពគ្រប់ប៉ុន្តែអកសោព្រះរាជានឹងមានកូននឹងកាចារាជបុត្រនឹងដើរទាត់ដើរធាក់វៃគេគ្មានសំណោះដៃអាងដល់ខ្លួនឯងរាជបុត្រមានអាណាហ៊ានធ្វើអីអញ្ចឹងព្រះរាជានឹកថាំងមិនដឹងពីណាជួយកែព្រះរាជបុត្របដៅព្រះរាជបុត្រនឹងបានណាមានតាលោកតាបោះឯងអញ្ចឹងនាំព្រះរាជបុត្រនឹងមកជួបលោកតាបោះហ្មងថាលោកតាជួយខ្ញុំកណាផងកូននេះរាជបុត្រនេះកាចាស់សូមឲ្យលោកតាជួយអានឹងដូចញាតញោមហងាយបើកូនល្អល្អទៅមិនសូវបានយកមកផ្ញើលោកទៅតែកូនខូចយកមកផ្ញើលោកកូននិយាយស្ដាប់ឯកូនគ្រឿងញៀននេះទៅពេលខ្លះទៅមកវេទនាទាំងលោកហ្នឹងតែមិនដឹងធ្វើម៉េចបើកន្លែងលោកកន្លែងជួយវឹកវើអញ្ចឹងហើយតែព្រះជាហ្នឹងមកពឹងលោកតាបោះយកមកផ្ញើបើថាលោកតាជួយបដៅកូនទូមគុំក្នុងកណាផងព្រោះវាខូចណាស់អញ្ចឹងមកនៅជាមួយតាបោះតាបោះនាំព្រះរាជបុត្រនឹងដើរទៅឃើញស្លឹកស្ដៅដើមស្លឹកស្ដៅទូចកំពស់ហ្នឹងហើយស្រាប់តបប្រាប់ថានោះព្រះរាជបុត្រព្រះអង្គទៅយកបេះស្លឹកស្ដៅនឹងពីត្រួយមកហើយសាក់តាពីស្គួសួរសិនសួររាជបុត្រស្គាល់ដើមឈើហ្នឹងឯងថាអត់ស្គាល់ឯងអញ្ចឹងព្រះរាជបុត្រសាក់ទៅបេះយកស្លឹកត្រួយនឹងពីត្រួយយកមកសាក់តាពីមកត្រាប់តែតាពីទៅវាលវិញតែតអូយអាដើមនេះចង្រៃម្លេះ
វាល្វីងអានេះវាទូចប៉ុណ្ណឹងវាល្វីងប៉ុណ្ណឹងហើយបើទំមតើវាធំទៀតវាមិនដឹងល្វីងប៉ុណ្ណាទេខាងមួម៉ៅស្រាប់តែអូដកដើមស្ដៅជន់បោកកំតិចចោលអស់ទៅបានតបហ្នឹងតាមនឹងហ្នឹងហើយព្រះរាជបុត្រណែអាស្ដៅហ្នឹងវាទូចប៉ុណ្ណឹងវាល្វីងប៉ុណ្ណឹងចំមតើវាធំវាមិនដឹងល្វីងប៉ុណ្ណាទៅយ៉ាងណាយើងនៅទូចកាចប៉ុណ្ណឹងហើយសហាយវាយគេវាយឯងប៉ុណ្ណឹងចូលទំមតើព្រះអង្គធំទៅឡើងធ្វើជាស្ដេចផែនដីកាចសហាយទៅវាមិនដឹងជាអន្តរាយប៉ុណ្ណាទៅបានអឺរាជបុត្រនឹងស្ដាប់ទៅយល់អំពីបំណងតបក៏អឺកែខ្លួនទៅហ្នឹងហើយអញ្ចឹងអានឹងខ្ញុំគណនាថាភាពលើករឿងនឹងមកគាត់តែជាអឺគំនិតមួយពីមជ្ឈបាយក្នុងការណែនាំរបស់ព្រះពុទ្ធសាសនាចំពោះរាជបុត្រហ្នឹងហើយរាជបុត្រនឹងកើតមកក្រោយទៀតក៏កាចឹងទៀតបានព្រះជួយប្រោសចឹងទៀតទៅអឺលើកមួយរឿងទៀតចាស់ខ្ញុំណាស់ថាពៀបលើកមួយរឿងទៀតចប់ហើយមិនបានយូរទៀតហើយបងប្អូនអាចសួរសំណួរចាំចុងក្រោយចាំចាប់ឆ្លើយមួយសំណួរនឹងទៀតបានណាមួយរឿងនឹងទៀតបានណារឿងជាដកនោះច្រើនណាស់550រឿងហើយនឹងរឿងខ្មែរយើងក៏ច្រើនដែរខ្ញុំគិតថាពីទៅមុខទៀតបើអាចមានលទ្ធភាពឬក៏បងប្អូនណាស្គាល់អ្នកដែលធ្វើ animation ណាធ្វើ cartoon ហ្នឹងជួយឲ្យតំណែងផងដើម្បីបានមានបងម្នាក់នៅឯបាត់ដំបងអឺគាត់ចេះចាំមើលចាប់តាក់ទងមួយគាត់គេលោកអាចគាត់ជួយបានហើយបើបងប្អូនណាស្គាល់ក៏ល្អដែរចង់ឲ្យបានមានជារឿងជាកាធូនទៅដើម្បីឲ្យក្មេងៗបានមើលរៀនសូត្របាទរៀនសូត្រអឺរឿងជប់ស្វាយអូអឺបរោះម្នាក់ជាចន្ទៀលឯចន្ទៀលនៅស្រុកឥណ្ឌាជាមនុស្សក្រៅវណ្ណៈគេហៅបើនិយាយសាមញ្ញមនុស្សចង្រៃអឺអ្នកណាបានមើលបានប៉ះមនុស្សហ្នឹងចង្រៃគេមិនត្រូវការទេគេមិនចង់ឃើញផងប៉ុន្តែបរោះហ្នឹងចេះមន្តវិជ្ជាជប់អឺជប់ស្វាយបើរងថ្ងៃវាថ្ងៃប៉ុន្តែថ្ងៃជប់ហ្នឹងជប់ខុសរឿងហើយវានាំទៅជាមានបញ្ហាសុខភាពវិញដូចថាបាញ់ថ្នាំដាក់ថ្នាំអីចំទៅចេញមកអញ្ចឹងប៉ុន្តែពីសម័យហ្នឹងគេមានមន្តវិជ្ជាមួយគឺថាផ្លុំសូត្រទៅស្រាប់តែផ្លែហ្នឹងចេញមកហើយផ្អែមឆ្ងាញ់ជាងស្វាយធម្មតាបរោះម្នាក់ជាព្រាមមានន័យថាតកូលគេខ្ពស់ឃើញបរោះហ្នឹងចេះមុនវិជាចឹងមកសុំវងងូចថាអើយលោកគ្រូអើយបង្រៀនខ្ញុំមកលោកគ្រូអើយបង្រៀនខ្ញុំមកបរោះជាចន្ទៀលហ្នឹងនឹកថាមនុស្សនេះមនុស្សអកតញ្ញូរមិលគុណបង្រៀនទៅមុនវិជាហ្នឹងមិនចម្រើនទេបរោះហ្នឹងចេះតាំងវងពេកម្ដងពីរដង៣ដង៤ដងអ្នកគ្រូអ្នកដែលចេះចន្ទៀលដែលចេះមុនវិជាហ្នឹងប្រាប់ថាឡើយចេះខ្ញុំពង្រៀនបានប៉ុន្តែមានលក្ខណ្ឌមួយតំណមត្រូវគោរពតំណមហ្នឹងបើមិនគោរពតំណមហ្នឹងទេអឺសាបីមុនវិជាហ្នឹងតែគេមុនតំណមអីគេថាថ្ងៃក្រោយបើរៀនចេះហើយបើមានអ្នកណាសួរថា
ចេះមន្តវិជ្ជានឹងមកពីអ្នកណាត្រូវប្រាប់តាមត្រង់ត្រូវស្មោះត្រង់បើមិនស្មោះទេគឺមន្តវិជ្ជានឹងខូចអស់ហើយសាបអលៀបអស់ហើយក៏ព្រមបរោះនងប្រឹងប្រែងរៀនសូចេះសពគ្រប់ទុចចាប់ដើមចេញទៅចេញទៅអឺដូចថាសូត្រភ្លុំទៅបានមលៀបស្ការៈមាសប្រាក់នឹងជោណារហូតដល់3ល3ដល់ព្រះរាជាព្រះរាជាហើយបរោះនឹងមកចូលនៅក្នុងសួននឹងហើយគោឲ្យសាកទៅលឺស្រាប់ទៅបរោះនឹងសាកទៅបានផ្លែនឹងឆ្ងាញ់អូតែងតាំងអឺជាមន្ត្រីធំនៅក្នុងវាំងដើម្បីអឺថ្ងៃក្រោយព្រះរាជាត្រូវការបរិភោគសោយនឹងបរោះនឹងជប់ទៀតតែពេលថ្ងៃមួយព្រះរាជានឹកឃើញថាហីអញចង់ដឹងមើលអបរោះនឹងចេះមកពីណាសួរមើលមាណពមាណពអញចេះមន្តវិជ្ជាជប់ស្វាយនឹងមកពីណាបានបរោះនឹងនឹកក្នុងចិត្តថាចុងបើអញប្រាប់តាមត្រង់ថាអញរៀនពីគ្រូច័ន្ទឌៀលខូចគេខូចឈ្មោះអញអើយតកូលអញតកូលព្រាមតកូលផុតលេចឲ្យមកប្រាប់ថាគ្រូជីគ្រូច័ន្ទឌៀលមនុស្សចង្រៃអញ្ចឹងមិនកើតទេយឺតគិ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 តកោះកោះថាអឺបងទូមគុំចេះពីចដូនចតាម៉ែឪមកចដូនចតាម៉ែឪទូមគុំចេះមន្តវិជ្ជាហ្នឹងស្រាប់តែពីថ្ងៃហ្នឹងទៅសាបឆឹងលៀបអស់លីងប៉ុន្តែព្រះរាជាអត់ដឹងទេដល់ថ្ងៃមួយព្រះរាជានឹកឃើញចង់សោយស្វាយហ្នឹងដល់ហើយហើយមើលមើលមើលមាណពមាណពអញយើងហេវស្វាយហ្នឹងមើលមើលមើលជប់ឲ្យយើងហូបសោយម្ដងមើលស្អាប់រៀបចំទៅមិនមិនមិនវាមិនចេញសោះអីអញស្រួលទេអូយមន្តវិជ្ជាអញសាបលៀបហើយកើតទេអញ្ចឹងគោទៅក្រាបទូលកុហកព្រះរាជាថាព្រះអង្គថ្ងៃហ្នឹងពលាអត់ត្រូវពលាអត់ត្រូវទេមិនមិនបានជប់ចេញទេបានព្រះរាជាថាអញ្ចឹងចាំរកពលាណាត្រឹមត្រូវមកអញ្ចឹងចាំជប់ឲ្យយើងសោយម្ដងដល់ដល់អាថ្ងៃកំណត់ពលាថ្ងៃក្រោយហ្នឹងមកជប់ឲ្យមិនចេញទៀតព្រះរាជាចាប់ផ្ដើមសង្ស័យឯណែមាណពឯងថ្ងៃមុនថាពលាអត់ត្រូវអាថ្ងៃហ្នឹងពលាត្រូវឲ្យមិនក៏ជប់មិនចេញទៀតអញ្ចឹងបានព្រះរាជាសួរថាណែឯងកុហកយើងរឿងអីប្រាប់តាមត្រង់មកបានបរោះនឹងមាណពនឹងតាមព្រះអង្គឲ្យទូមគុំតាមពិតទូមគុំរៀនពីលោកគ្រូហើយលោកគ្រូនឹងជាជាតិចន្ទាលេហើយទូមគុំនឹងកុហកហើយគ្រូនឹងបានប្រាប់ទំនោមថាកុំឲ្យកុហកបានព្រះរាជានឹងមួម៉ៅយីអ្នកឯងអ្នកឯងនេះគួរអក្រក់អក្រៃម្ល៉េះរៀនមន្តវិជ្ជាពីគេឲ្យគ្រាន់តែដូចថារំលឹកគុណគេប៉ុណ្ណឹងមិនព្រមអានឹងបើរងថ្ងៃគេឲ្យលួចរ៉េដូចថាលួចចំណេះដឹងគេបើនៅក្នុងការសិក្សាគេឲ្យអត់ទៅសេអត់មាន reference ឬក៏លួចយកពាក្យសម្ដីរបស់គេមកនឹងមកហើយអញ្ចឹងបានព្រះអង្គសម្ដែងពីរឿងនឹងមកព្រះសម្មាសម្ពុទ្ធលើករឿងនឹងមកដើម្បីបង្ហាញថាយើងបានចេះដឹងពីគ្រូណាហើយយើងមិនត្រូវបំភ្លេចគុណគ្រូនឹងទេ
ឬក៏យើងនៅក្រោមដើមឈើណាហើយមិនគួរណាននឹងបំផ្លាញដើមឈើនឹងទេយើងទទួលបានសេចក្តីសុខពីអ្នកដទៃហើយទោះថាគេមិនបានផ្ដល់សេចក្តីសុខពេញលិញប៉ុណ្ណាក៏ដោយក៏យើងនៅតែសម្ដែងការដឹងគុណចំពោះអ្នកដែលបានធ្វើគុណមកលើយើងហ្នឹងនឹងជារឿងមួយដែលខ្ញុំកណ្ដាលថាភាពនឹកឃើញចង់ឲ្យបានពិចារណាជារឿងបជាដកជារឿងទេប៉ុន្តែជាដំណើរនៃការអប់រំតាមរយៈរឿងហ្នឹងហើយក៏មានធម៌ដែលព្រះអង្គសម្ដែងបញ្យលឲ្យបានជ្រៅទៅទៀតនៅក្នុងអរិយសច្ចៈធម៌បន្ទាប់ពីមនុស្សបានស្ដាប់រឿងហ្នឹងទៅជាវិធីសាស្ត្របច្ចេកទេសរបស់ព្រះសម្មាសម្ពុទ្ធក្នុងការនាំមនុស្សឲ្យយល់អំពីធម៌ដែលមានលំដាប់រយៈទៅក៏ជ្រៅចឹងទៅអូននេះមានអ្នកឆ្លើយនេថា plagiarism មានន័យថាលួចលួចកម្មសិទ្ធិបញ្ញារបស់គេមកមិនព្រមដាក់ reference អីទាំងធំធៅទេហ្នឹងហើយហ្នឹងហើយខ្ញុំក៏ថាភាពចូលរួមសម្ដែងប៉ុណ្ណឹងហើយមានបងប្អូនយើងសួរសំណួរសួរថាខ្ញុំក៏ថាមើលតាន់មិនតាន់មកបងប្អូនអាយមតាន់នេះមើលទៅច្រើនពេកបើខ្ញុំក៏ថាមើលបន្តិចបើប្តីប្រពន្ធឆ្លោះគ្នាហើយប្រពន្ធរត់ចោលកូនចោលម្ដាយឪពុកទៅតាមមនុស្សប្រុសថ្មីអូនេះវាជារឿងអីទេហ្នឹងអារឿងច្រើនណាស់ឆ្លើយមិននេះទេរឿងហ្នឹងរឿងក្បាលកន្ទុយគេមិនដឹងទៀតតែឆ្លើយថាម៉េចទេបើគាត់តែចង់ជម្រាបជូនដល់បងប្អូនដែរក្នុងថ្ងៃជុំបិណ្ឌនេះក៏សូមឲ្យបានសុខចម្រើនបានសម្ដែងការដឹងគុណចំពោះមាតាបិតាហើយផ្ដល់កតញ្ញូកតវិទិតាធម៌ចំពោះលោកអ្នកមានគុណឯកំពុងរស់រានមានជីវិតហើយក៏បានឧទ្ទិសកុសលដល់បុព្វការីជនដែលបានធ្វើមរណកាលទៅហើយយើងប្រយ័ត្នប្រយែងក្នុងការធ្វើដំណើររឿងការបរិភពទឹកស្វឹងហ្នឹងក៏ជារឿងមួយគួរប្រយ័ត្នប្រយែងមែនទែនពីព្រោះវាប៉ះមានប៉ះពាល់ដល់គូថ្នាក់ចរាចរណ៍ច្រើនណាស់ដោយសាររឿងគ្រឿងស្វឹងហ្នឹងអញ្ចឹងខ្ញុំក៏ថាភាពចូលរួមប៉ុណ្ណឹងចាស់សូមថ្វាយបង្គំលានឹងចំណានពលា